គណៈបកប្រជាធិបតេយ្យត្រូវបានគេស្គាល់ថាគ្រប់គ្រងរដ្ឋាភិបាលសហព័ន្ធនិងគ្រប់គ្រងនយោបាយសង្គមរីចម្រើនប៉ុន្តែវាមិនមែនបែបនោះរហូតទេកាលពីឆ្នាំ1792នៅពេលដែលលោក Thomas Jefferson និងលោក James Madison ដែលជាស្ថាបនិកបង្កើតគណៈបកប្រជាធិបតេយ្យសាធារណរដ្ឋដែលក្រោយមកបានក្លាយជាគណៈបកប្រជាធិបតេយ្យនោះពួកលោកចង់ឲ្យរដ្ឋាភិបាលសហព័ន្ធមានទូនីតិតូចជាងមុនហើយចង់ឲ្យមានពលរដ្ឋចូលរួមដំណើរការប្រជាធិបតេយ្យច្រើនជាងមុនហើយនៅឆ្នាំ1829ប្រធានាធិបតីលោក Andrew Jackson បានពង្រីកគោលនយោបាយទាំងនោះលោកចង់ឲ្យរដ្ឋាភិបាលសហព័ន្ធរួមកាន់តែតូចហើយបានគ្រប់គ្រងឲ្យមានចំនួនអ្នកបោះឆ្នោតកាន់តែច្រើនរាប់បញ្ចូលទាំងម្ចាស់ដីនិងជនជាតិស្បែកសគ្រប់ស្រទាប់វណ្ណៈទាំងអស់ជនជាតិស្បែកខ្មៅគ្មានសិទ្ធិបោះឆ្នោតអស់ពេល40ឆ្នាំរហូតទាល់តែមានវិសោធនកម្មរដ្ឋធម្មនុញ្ញលើកទី15ស្ត្រីនិងគ្មានសំឡេងបោះឆ្នោតអស់ពេល91ឆ្នាំរហូតដល់វិសោធនកម្មលើកទី19ច្បាប់ស្ដីពីសិទ្ធិបោះឆ្នោតដែលឈប់រារាំងអ្នកបោះឆ្នោតជនជាតិស្បែកខ្មៅមិនត្រូវបានអនុម័តអស់ពេល136ឆ្នាំយុទ្ធនាការឃោសនាបោះឆ្នោតជោគជ័យរបស់លោក Jackson បានក្លាយជាប្រភពនៃរូបសត្វលាដែលបានតំណាងឲ្យគណៈបកប្រជាធិបតេយ្យអ្នកប្រឆាំងលោកបានហៅលោកថាសត្វលាឬមនុស្សល្ងង់ហើយអ្នកគ្រប់គ្រងរបស់លោកក៏ប្រើរូបសត្វនោះនៅឆ្នាំ1860គណៈបកប្រជាធិបតេយ្យបានបែងចែកភូមិសាស្ត្រគ្នាអំឡុងសង្គ្រាមស៊ីវិលគណៈបកប្រជាធិបតេយ្យខាងត្បូងនិងខាងជើងខ្វែងគំនិតគ្នាលើបញ្ហាទេសភាពនិងការរក្សាសហព័ន្ធនៅពេលដែលតំបន់ខាងត្បូងបានចាញ់សង្គ្រាមស៊ីវិលក្នុងឆ្នាំ1865គណៈបកប្រជាធិបតេយ្យបានបាត់បង់ភាពលេចធ្លោរបស់ខ្លួនអស់ជាច្រើនចំនួននៅពេលដែលគណៈបកសាធារណរដ្ឋរបស់ប្រធានាធិបតី Abraham Lincoln បានគ្របដណ្ដប់ឆាកនយោបាយនៅឆ្នាំ1912នៅពេលដែលគណៈបកប្រជាធិបតេយ្យនៅភាគខាងត្បូងត្រូវបានជាប់ឆ្នោតលើកដំបូងតាំងពីសង្គ្រាមស៊ីវិលមកគណៈបកនេះមានភាពរីកចម្រើនជាងមុនប្រធានាធិបតីលោក Woodrow Wilson បានពង្រឹងច្បាប់ពលកម្មសហព័ន្ធនិងគ្រប់គ្រងសិទ្ធិស្ត្រីក្នុងការបោះឆ្នោតដែលត្រូវបានផ្ដល់សច្ចាប័នក្នុងឆ្នាំ1920គណៈបកប្រជាធិបតេយ្យទទួលបានឥទ្ធិពលផ្នែកនយោបាយមកវិញអំឡុងវិបត្តិសេដ្ឋកិច្ចសកលលោក Great Depression ដែលពេលនោះត្រូវបានដឹកនាំដោយប្រធានាធិបតីលោក Franklin Roosevelt ដែលលោកបានពង្រីកទូនាទីរដ្ឋាភិបាលសហព័ន្ធតាមរយៈកម្មវិធីមួយចំនួនដែលត្រូវបានគេស្គាល់ថា New Deal អ្នកបោះឆ្នោតដែលជាពលរដ្ឋស្បែកខ្មៅជាច្រើនបានប្តូរទៅគាំទ្រគណៈបកប្រជាធិបតេយ្យដោយសារគោលនយោបាយរបស់លោក Roosevelt គណៈបកប្រជាធិបតេយ្យបានគ្រប់គ្រងឆាកនយោបាយអស់ពេល50ឆ្នាំបន្ទាប់ហើយបកនេះកាន់តែងាកទៅរកគោលនយោបាយសង្គមចម្រើននិយមនៅពាក់កណ្ដាលសតវត្សឆ្នាំ1960ប្រធានាធិបតីលោក Lyndon Johnson បានអនុវត្តច្បាប់សិទ្ធិពលរដ្ឋនិងបង្កើតកម្មវិធីសង្គមរបស់រដ្ឋាភិបាលទ្រង់ទ្រាយធំដោយធ្វើឲ្យអ្នកបោះឆ្នោតស្បែកសដែលគាំទ្របកប្រជាធិបតេយ្យនៅភាគខាងត្បូងភាគច្រើនងាកទៅរកគាំទ្របកសាធារណរដ្ឋក្នុងប៉ុន្មានទសវត្សរ៍ថ្មីៗនេះបកប្រជាធិបតេយ្យនិងសាធារណរដ្ឋបានបដូរវេនគ្នាគ្រប់គ្រងដំណែងប្រធានាធិបតីប្រធានាធិបតីលោក Barack Obama ដែលជាប្រធានាធិបតីស្បែកខ្មៅដំបូងគេបានពង្រីកទូនាទីរដ្ឋាភិបាលសហព័ន្ធក្នុងវិស័យសុខាភិបាលដោយបង្កើតច្បាប់ Affordable Care Act របស់លោកឬត្រូវបានគេស្គាល់ថា Obama Care ហើយនៅពេលប្រធានាធិបតីលោក Joe Biden បានចូលកាន់តំណែងអំឡុងវិបត្តិជំងឺ COVID-19 លោកនិងសមាជិកសភាបានអនុម័តកញ្ចប់ថវិកា $1,800,000,000សម្រាប់ជំនួយអំឡុងជំងឺ COVID-19 និង $1,200,000,000សម្រាប់ហេដ្ឋារចនាសម្ព័ន្ធនិង$369,000,000ទៀតសម្រាប់គម្រោងផ្ដួចផ្ដើមទប់ទល់ការប្រែប្រួលអាកាសធាតុ។